បាទខ្ញុំសូមព្រះអង្គនេះតវីដេអូមួយទៀតហើយខ្ញុំធ្វើតេសជាមួយនឹងឧបករណ៍មួយនេះគឺជាឧបករណ៍សម្រាប់បញ្ជាម៉ូទ័រ speed កំណត់ speed ឲ្យវាលឿនវាយឺតណាហើយភ្លើង voltage វា 4.5 ទៅដល់36 voltអំពែវាឃើញគេដាក់រហូតដល់3ពែនោះឥឡូវខ្ញុំដាក់តេសសាកមើលជាមួយនឹងម៉ូទ័រនេះម៉ូទ័រនេះគឺវាទីភ្លើងដល់ទៅ3ពែម៉ូទ័រនេះវាទីភ្លើងខ្លាំងហើយវាវិលជក់ខ្លាំងហើយយ៉ាងមិនជាវាឲ្យវាវិលលឿនវិលយឺតខ្ញុំរកឲ្យដាក់វាស្រួលកុំឲ្យវាដួលចាប់អានេះវាហើយសិនខ្ញុំចាប់ភ្លើងនេះចូលភ្លើងវាខ្ញុំឲ្យ6វ៉ុលទេអូម៉ូទ័រនឹងអាចហោះបានបាទហើបមួខ្លាំងវិលឡើងហើបម៉ូទ័រអូហើបហើបខ្លួនវាឡើងមិនធម្មតាទេខ្លាំងញូតស្អាតទៅប៉ុណ្ណឹងតែអាចជាខ្លួនម៉ូទ័រវាអាចហើបបាន